ចាសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីមកកាន់ Channel លក្ខណៈ Life and Learn in Japan ចាបងប្អូនមើលនេះគឺជាប្រភេទផ្កាទូលីបចាហើយនឹងផ្កាប្រភេទផ្សេងដែលនាងខ្ញុំបានទិញមកចាមានច្រើនពណ៌ចាមានច្រើនប្រភេទមែនតើហើយផ្កាទូលីបគឺជាពិសេសតែម្ដងគឺនាងខ្ញុំទិញច្រើនបងប្អូនមើលមានពណ៌ច្រើនណាចាឥឡូវបងប្អូនចាប់ផ្ដើមមើលពីផ្កាទូលីបមុនក៏បានដែរនេះគឺជាផ្កាទូលីបពណ៌ផ្កាឈូកចាប្រភេទពណ៌ផ្កាឈូកហ្នឹងគឺយើងមានច្រើនពណ៌នាងខ្ញុំជ្រើសរើសយកពណ៌ស្អាតណានេះគឺមានច្រើនស្រទាប់ចាបងប្អូនមើលផ្កាហ្នឹងគឺមានភាពល្បីល្បាញចាត្រូវបានគេហៅបានយូសូមានន័យថាបានពានរង្វាន់ស្រស់ស្អាតជាងគេចាមានច្រើនស្រទាប់ផ្កាទូលីបហ្នឹងទូលីបធម្មតាមានតែមួយស្រទាប់ទេបងប្អូនហើយមួយនេះវិញគឺដូច ice cream ចាគឺដូច cream នៅពីលើអញ្ចឹងបងប្អូនមើលចាវាមានពណ៌ផ្កាឈូកហើយនឹងផ្កាពណ៌សនៅខាងលើស្រទាប់វាចាហើយពណ៌នេះក៏នាងខ្ញុំចូលចិត្តខ្លាំងដែរពណ៌ទឹកក្រូចចាទូលីបពណ៌ទឹកក្រូចគឺមានប្រជាប្រិយភាពមែនទែនបងប្អូនមានស្រទាប់ច្រើនណាពណ៌ទឹកក្រូចលាយលឿងចាស្អាតណាហើយទូលីបខាងនេះគឺចម្រុះពណ៌ទាំងអស់បងប្អូនចាអ្វីបើចម្រុះពណ៌ប៉ុន្តែបងប្អូនមើលចិត្តទើបដឹងថាទូលីបខ្លះមានស្រទាប់តែមួយហើយមួយនេះមានស្រទាប់ច្រើនហើយមួយនេះវិញមានស្រទាប់ច្រើនដែរក៏ប៉ុន្តែមានចុងជងកាញ់នៅខាងមុខចាហើយខាងនេះគឺពណ៌សលាយនឹងពណ៌ផ្កាឈូករៀងចេញស៊ីជពូចាស្អាតណាបងប្អូនចាខាងនេះវិញគឺមានពណ៌លឿងចាតែមួយស្រទាប់ទេចាពណ៌លឿងហ្នឹងគឺតែមួយស្រទាប់ទេហើយពណ៌ខាងនេះវិញគឺមានពណ៌សចាពណ៌សក្នុងមួយកញ្ចប់មានច្រើនគ្រាប់បងប្អូនកញ្ចប់ខ្លះមាន20គ្រាប់ចាពណ៌នេះក្រហមតែក្រហមបែករាងចាស្លាទុំតិចខាងនេះវិញគឺក្រហមឆើតបងប្អូនមើលចាខុសគ្នាពីហ្នឹងណាចាហើយមួយនេះវិញគឺពណ៌រាងក្លាបស្រស់បែកក្រហមបងប្អូនចុងមានពណ៌ផ្កាឈូកខ្ចីហើយយើងមកមើលខាងនេះវិញគឺមានពណ៌ស្វាយចាពណ៌ស្វាយហើយនឹងខាងចុងមានពណ៌សចាហើយនឹងខាងនេះគឺពណ៌ស្វាយដែរបងប្អូនមើលស្វាយបែកឈាមជ្រូកស្អាតមែនតើយើងដាំមកថោគឺស្រស់ស្អាតតែម្ដងហើយក្នុងនេះគឺមានលាយសចាសលាយស្វាយខ្ចីតិចចាស្អាតហើយប្រភេទផ្កានេះគឺហៅថា hyacinth ចា hyacinth ឬក៏ជប៉ុនគេហៅថា hyacinth ចាវាមាន4ពណ៌នាងខ្ញុំទិញបាន4ពណ៌បងប្អូនហើយស្អាតផ្កានេះគឺមានក្លិនក្រអូបផ្អែមតែម្ដងបងប្អូនយើងដាំនៅក្នុងផ្ទះក៏បានចាដាក់ចូលទៅក្នុងផើងទៅដាក់លើដីបទើឬក៏ដាំក្នុងទឹកក៏បានដែរចេញមកគឺក្រអូបតែម្ដងចាចកោមស្អាតណាបងប្អូននាងខ្ញុំរងចាំថ្ងៃផ្កានឹងរីកចាបនឲ្យទៅដល់ខែ4នេះបងប្អូនផ្កាគឺរីកពេញផ្ទះតែម្ដងចានេះគឺជាផ្កាលីលីបងប្អូនផ្កាលីលីនេះគឺនាងខ្ញុំជ្រើសរើសយកផ្កាពណ៌សចានឹងលាយពណ៌ផ្កាឈូកចាមាន3ម៉ូតចូលគ្នាមួយនេះមានបដូលរាងដិតបន្តិចចាហើយមួយនេះផ្កាឈូករាងខ្ចីតែចុងពណ៌សវិញហើយមួយនេះវិញគឺពណ៌លឿងនៅខាងកណ្ដាលតិចណាហើយផ្ទៃហ្មងគឺពណ៌សសុទ្ធចាហើយមួយនេះគឺមានច្រើនស្រទាប់បងប្អូនចាលីលីនេះគឺមានខាងបដូលវាមានមួយជាន់ទៀតចាស្អាតមែនតើលីលីនេះខ្ញុំជ្រើសរើសយកពណ៌ចម្រុះដែរបងប្អូនចាបងប្អូននេះគឺជាផ្កាស៊ុយសែនចានាងខ្ញុំទិញគ្រាប់ជាមើមយកមកដាំចាមើមរបស់គេគឺបែបនេះរៀងនឹងមើមខ្ទឹមបារាំងចាមកកញ្ចប់នេះគឺមានតែ6មើមទេហើយតម្លៃវាប្រហែលជា30000រៀលហើយមានច្រើនស្រទាប់បងប្អូនមើលវាមានពណ៌លឿងហើយពណ៌ទឹកក្រូចហើយខាងក្នុងវាគឺមានជាស្រទាប់ដែរជាប្រភេទផ្កាក្លិនក្រអូបចាមើមទាំងអស់ចា
vì miền tràn po bằng bồn ở miền thông miền tôi chân tụm hùng á mưa biển thông thông chân tết trên cá má thông tàiจ้ะเพศนั่นคือประเภททมทมปีนี้นะใบนี้หายมุ้ยนี่ก็เห็นทมได้บางปนไอ้คลันบอเบียคือก็อบคลังอ่ะก็อบไอมจะvì trình chỉ cùngจะกองแต่มาดองá hai cá nắng banก็อบบานยู่บางปนขนมหมอก็จับเบี้ยมิน ผมมวยเมิมáจ้ะ